បងទីថេងដែលទទួលបានការឧបត្ថម្ភនៅបងបងទា បងទា គ្រាប់បង 500គ្រាប់ 500គ្រាប់ អង្គនេះអត់ដឹងប៉ុន្មានគីឡូទេនៅមានក្នុងទៀតអឺ បាត់កញ្ចប់5គីឡូចឹង ប្រហែលប្រហាប្រហែលជាអាចនឹង 20 អឺអាចជា 20 20កញ្ចប់មួយកញ្ចប់បាន 20 20 5គីឡូហ្នឹងហើយ បាទ ហើយផ្អកក្រោយ បាទហ្នឹងហើយយើងមានផ្អកផ្អកនេះជាផ្អកទឹកចិត្តខ្មែរ បាទ ព្រោះដោយសារអ្នកស្រុកនៅភូមិខ្ញុំប្រពន្ធកូនក្មួយខ្ញុំគេនាំគ្នាធ្វើផ្អកនិងប្រហុក ចា បាទ រួបរวมគ្នា អូនបាទរួមរួមគ្នាកម្លាំងតែមួយជួយគ្នាបើមិនយើងយើងមិនជួយគ្នាទេនៅពេលនេះទេខ្ញុំគិតថាយើងមានន័យថាវាវាអត់មានជាលក្ខណៈកម្លាំង បងវិស័យ បាទมันអាចឈ្នះខ្មាំងបាន ទៅគេនងឡាន តោះតែយើងតោះតែយើងចេះសាមគ្គីគ្នាបានឈ្នះខ្មាំងបាន បាទអញ្ចឹងបងទីថេងគឺប្រគល់អឺ បាទ គ្រឿងឧបភោគបង ខាងនោះបង ទៅបងប្អូនបងតតែម្ដងដើម្បីយកទៅធ្វើការចាត់ចែង ចែកចាយ តបាទអញ្ចឹងជាឱកាសនេះសូមអំពាវនាវបងប្អូនសមាជិកឬក៏អ្នកមានទឹកចិត្តចង់ចូលរួមគឺអាចធ្វើការតំណាក់តំណងទៅបងប្អូនសន្តារាវិទ្យតែម្ដងបាទគាត់នឹងយកទៅចែកចាយឲ្យដល់ ដល់ដៃ ដៃជនជាសិទ្ធឬក៏អ្នកដែលខ្វះខាតពិតប្រាកដតែម្ដងបាទមានអីពិសេសបង សម្រាប់យើងផ្ទាល់គឺក្នុងឱកាសនេះយើងមានតែពេលវេលាហើយនឹងទុកធានបន្តិចបន្តួចដើម្បីចូលរួមជាមួយនឹងកងទ័ពក៏ដូចជាបងប្អូនដែលជួបជួបផលលំបាកនៅក្នុងឱកាសនេះទៅគេហៅថាជាឱកាសលំបាកដែរតែយើងអាចចូល នេះគេណាគេឡានមកនេះ ជាជា ក្នុងមួយ មួយដើម្បីដើម្បី នេះយើង ជួយក្រោយដើម្បីយើង មាន មាន គោទៀត ឲ្យគ្រប់យ៉ាងល្អឡើងវិញយើងយើងថាយើងអាចឆ្លងផុតពីការលំបាកឆាប់ៗ អឺខ្ញុំចង់សួរគាត់វិញថាពេលដែលគាត់បានទៅឃើញទស្សនវិជ្ជាផ្ទាល់ដែលយើងយកសម្ភារៈទៅយកទៅហូបអីទៅតើអារម្មណ៍គាត់បែបណាទៅពេលដែលឃើញទស្សនវិជ្ជាបែបហ្នឹងតើគាត់ បាទគាត់ថាសម្រួលគឺសម្រួលបាទចាត់ស្ដែងយើងទៅដល់យើងធម្មតាយើងមិនដឹងស្មានយើងមានដំបូងតែយើងអត់ស្មានថាមានដំណើរការឡើងតាំងពីដំបូងក្នុងការការថែមយើងដំបូងទៅគឺយើងអឺនិយាយយ៉ាងចិនតែជួបជួបជួបដំណើរការដំបូងម្ដងលើកទី2នេះគឺអឺគាត់បាទគាត់គាត់គាត់យើងអាណិតក្នុងក្នុងបាទតែគាត់គាត់នៅតែយើងខំគាត់ទៅគាត់គាត់ជាស្រួលចិត្តតាមស្រួលចិត្តអត់ថាពួកគាត់តែគាត់គឺចេះបែបបំៃហ្នឹងគឺ ចា យើងពីខាងពួកបងទៅគឺអរគុណខាងមែនទែនពីតែខំប្រឹងប្រែងខ្លាំងពេលខ្លះប្រឈមដល់គ្រោះថ្នាក់ទៀតបាទទៅដល់ តើតំបន់ ក្រៅ ណា បាទអរគុណហើយបន្តទៅមុខទៀតណាស៊ូៗបាទ បងជួយទៅណាទៀត បងទៅមើលទីតាំងរៀបចំ ទៅបាយបានបាយក្បាយទាំងអស់គ្នាបានបាយបងក្បាយឲ្យជួយបងប្អូនជួយវាសិនបងប្អូនព្រះកម្មគុំមកជួយមកមែនទេមានតែជាបន្តហើយហើយ មានហ្មងមាន បាទជំរាបសួរលោកលោកស្រីនាងកញ្ញានៅពេលនេះខ្ញុំអូនស្រីអឺមាសចិនអាលីនម្ចាស់ brand ឡាកាម៉ូហើយនឹងអូនគឹមសួរបានមកដល់ទីរួមខេត្ត សៀមរាប ទីរួមខេត្តសៀមរាបបាទ បាទ ហើយខណៈពេលនេះបាទអូនស្រីគឹមសួរខ្ញុំពួកយើងបានកំពុងតែរៀបចំជួយបាទទទួលផងហើយយកអឺសម្ភារៈចងបែនិយាយចំការជួយសាមគ្គីគ្នា បាទ ជាពិសេសនៅក្នុងពេលនេះដែរផងដែរបងស្រីក៏បានមានអាវរងាអាវភួយមុន អាវរងាចានិយាយទៅអាវដោយសារខែនេះគឺជារដូវរងាដល់ចឹងទៅខ្ញុំក៏បានជួយអាវរងាទៅខាងបងបងកងទ័ពខ្លះទៅហើយនឹងខាងបងប្អូនជនភៀសសិទ្ធរបស់យើងហ្នឹងដាក់ចូលទៅក្នុងកន្លែងនេះត្រូវហើយបងហើយកន្លែងហ្នឹងគឺគាត់បែងចែកទៅគ្រប់កន្លែងអញ្ចឹងនៅទីតាំងកន្លែងនៅសៀមរាបនៅមុខព្រះអង្គជ័យព្រះអង្គចមហើយនៅមុខដំណាក់គឺទទួលចាព្រះរាជដំណាក់គឺទទួលបងប្អូនខ្មែររបស់យើងណាដែលគាត់ដែលថាមានទឹកចិត្តជួយខ្មែររួបរวมគ្នាទាំងអស់គ្នាហ្នឹងគាត់អាចយកមកដាក់នៅទីតាំងកន្លែងនេះបាន បាទ នេះគឺជាកន្លែងដែលគ្រប់គ្រងផ្ទាល់ដោយរដ្ឋបាលខេត្តសៀមរាបផ្ទាល់តែម្ដង ចា អញ្ចឹងការបែងចែកសម្ភារៈទៅតាមតំបន់ផ្សេងៗហ្នឹងគឺមានការច្បាស់លាស់ខ្លាំង ច្បាស់លាស់ អញ្ចឹងកុំភ័យ មានកត់ត្រា ខ្លាច មានអី ថានឹងមានការបាត់បង់ថាអូនឹងយកទៅលាក់ទុកឬក៏យកទៅលក់បន្តអីគឺអត់មានទេបាទ បាទ ហើយឃើញពួកយើងនេះមានស្នាមញញឹមនេះមិនមែនមានស្នាមញញឹមនៅក្នុងអំឡុងពេលប្រទេសជាតិយើងកំពុងតែជួបរឿង ដែលកំពុងតែហៅថាពិបាកបែបនេះទេមិនមិនអញ្ចឹងទេដោយសារស្នាមញញឹមកើតឡើងនេះគឺកើតឡើងចេញពីការឃើញនៅការសាមគ្គីភាពរបស់បងប្អូនយើងដែលកំពុងតែស្រុះស្រួលគ្នាដុតដៃដុតជើងសាមគ្គីគ្នាបានយ៉ាងល្អប្រសើរគ្រប់ស្រទាប់វណ្ណៈតែម្ដងគ្រប់ស្ថាប័នគឺមកទាំងភ្ញៀវទាំងថាភ្ញៀវជាតិភ្ញៀវអន្តរជាតិទាំងសាសនានេះសាសនានោះគឺនៅពេលហ្នឹងគឺចូលរួមជាធ្លុងតែមួយតែម្ដងនេះគឺពួកយើងរំភើបចិត្តបានឃើញទឹកមុខយើងពោពេញទៅដោយស្នាមញញឹមបែបនេះបាទ សំបីតែទឹកសុទ្ធមួយយួរក៏មានន័យដែរណា បាទ ចា បាទ ព្រោះអីគឺជាទឹកចិត្តរបស់គាត់ទាំងអស់គ្នា បាទ ចា មិនថាតិចមិនថាច្រើនទេសំខាន់បំផុតគឺជាទឹកចិត្ត ចា បាទទឹកចិត្តមើល ចា ដឹកមកឡាន ចា នេះមក ចា សៅនេះ 30គីប 30គីប ចា 30គីបហើយបើគិតជាចំនួនអាវអត់ដឹងប៉ុន្មានទេ ច្រើនជារាប់ពាន់អាវ បាទ ចារាប់ពាន់អាវ អាចជួយបាន បាទ បងប្អូនភាសិកយើងដែលមានបញ្ហារងាបញ្ហាសុខភាពអាការពារសុខភាព បាទ គឺអាចការពារបាន បាទ ដោយសារតែមានអាវនេះ បាទ អាចជួយបានច្រើនអ្នកណាស់រាប់ពាន់អ្នកដែរ ចា បាទ ចា បាទ អញ្ចឹងកុំតន់អាគិតថាបញ្ឈប់ត្រឹមណាមួយគឺអត់តន់ដាច់ខាតចោលសៀមនេះគឺមិនមិនដកថយទេមិនបញ្ឈប់ទេទោះបីទទួលបានការអន្តរាគមន៍ពីលោកដូណាល់ជេត្រាំក៏ដោយក៏ចោលសៀមនេះនៅតែឆ្លៀតធ្វើការវាយប្រហារមកប្រទេសយើងដដែល បាទ អញ្ចឹងគិតថាពួកយើងជឿជាក់ថាហើយគិតថាសង្គ្រាមនេះនឹងបន្តរ៉ាំរ៉ៃបន្តទៅមុខទៀតអញ្ចឹងនៅតែមានការទទូចហើយទទូចទៀតគៀងគរឲ្យបងប្អូននៅតែបន្តចូលរួមតាមលទ្ធភាពដែលអាចធ្វើទៅបានមានតិចចូលតិចមានច្រើនចូលច្រើនតែម្ដងបាទ បាទ ចូលចូលរួមទៀតព្រោះ បាទ អ្នកខ្វះខាតគឺការ ច្រើន ចាប់ដើមកើនឡើងទៅកើនឡើងទៅតែម្ដងហើយបាទ បាទ យើងទាំងអស់គ្នា បាទ រួបរួមគ្នា រួមគ្នា បួងសួងទៅ បាទ ណាដើម្បីធ្វើយ៉ាងណាបួង ឲ្យ យើង ឆាប់បាន យើង ចប់ ឲ្យឲ្យសង្គ្រាមនេះឆាប់ចប់ដើម្បីអីឲ្យបងប្អូនយើងបានវិលត្រឡប់ទៅគេហដ្ឋានរបស់ពួកគាត់វិញ បាទ ឥឡូវនេះពួកគាត់ក៏អ្នកដែលជាជនភៀសសឹកក៏គាត់ប៉ះពាល់ដល់ស្តិអារម្មណ៍គាត់ខ្លាំងដែរ បាទ អ្នកខ្លះទៅមានប្តីមានកូនឬក៏មានបងមានប្អូនជាវីរៈកងទ័ពបានទៅឈរនៅជួរមុខដើម្បីធ្វើការពលី បាទ អាយុជីវិតបាទដើម្បីធ្វើការការពារប្រទេសជាតិរបស់យើង បាទ បាទអញ្ចឹងគឺពួកគាត់ពេលខ្លះគឺទទួលរងការភិតភ័យការព្រួយបារម្ភអីផ្សេងផ្សេងៗច្រើនខ្លាំងមែនតើអញ្ចឹងយើងទាំងអស់គ្នាដែលជាតបជួរក្រោយនេះសូមចូលរួមបន្តិចម្នាក់បន្តិចម្នាក់ដើម្បីធ្វើការលើកទឹកចិត្ត បាទ ដល់ពួកគាត់ បាទ ដើម្បីឲ្យពួកគាត់មានកម្លាំងចិត្តនៅក្នុងការអឺអឺអឺបន្តទៅមុខទៀត បាទបាទបាទមាន ប្រៀបយើងឃើញថាយើងមានប្រៀបជាង បាទ ខាងខាងសៀមនោះ បាទ វាខាងចោលនោះបាទធម្មតាចោលវាអត់អត់អាចមានប្រៀបជាងយើងដែលយើងបង្ហាញការសាមគ្គីគ្នាយ៉ាងយ៉ាងយ៉ាងរឹងមាំបែបនេះទេបាទយើងស្រុះដៃគ្នាបានល្អប្រសើរខ្លាំងមែនទែនថាប្រទេសតូចតែបេះដូងធំ បាទ ចាជាចុងក្រោយគឺពិតជាអរគុណដល់បងប្អូនខ្មែររបស់យើងដែលរួបរួមគ្នាបានល្អ បាទ ដោយសារបងប្អូនខ្មែរយើងជួយគ្នាបន្តិចម្នាក់នឹងហើយទើបឲ្យបងប្អូនកងទ័ពយើងមានកម្លាំងផងហើយជាពិសេសគឺបងប្អូនជនភៀសសឹករបស់យើងគឺគាត់បានហូបបបោចា បាទអរគុណ អរគុណ